នរណានៅទីនោះចេញមកអូសុំទោសបងខ្ញុំឈ្មោះចិនចាំងហ៊ឺទើបមកភូមិវិញខ្ញុំឃើញត្រីងាប់ច្រើនក្នុងទន្លេនេះទឹកនេះហាក់ដូចជាមានបញ្ហាចង់មកស្រាវជ្រាវរកមូលហេតុមិនស្មានសោះបែរក្រោយទៅឯងគឺជានិស្សិតក្នុងភូមិមែនទេតើឯងកំពុងរកអ្វីមែនទេត្រូវការឲ្យខ្ញុំជួយទេតើឯងកំពុងរកអ្វីឃើញឯងរាវរកយ៉ាងយកចិត្តទុកដាក់ណាស់ឪពុកខ្ញុំនិងឪពុកឯងកន្លះឆ្នាំមុនឪពុកខ្ញុំបាត់ខ្លួននៅទីនេះអ្នកភូមិថាមានបិសាចទឹកវាបានអូសគាត់ទៅស៊ីបាត់ហើយខ្ញុំរាវរកអស់រយៈពេលកន្លះឆ្នាំរកឃើញតែក្បាលឪពុកខ្ញុំប៉ុណ្ណោះកន្លះឆ្នាំមុនគាត់បានបាត់ខ្លួននៅទីនេះអ្នកភូមិថាបិសាចទឹកអូសគាត់ទៅស៊ីបាត់ហើយខ្ញុំស្រង់រកអស់កន្លះឆ្នាំហើយរកឃើញតែក្បាលឪពុកខ្ញុំប៉ុណ្ណោះមានមនុស្សស្លាប់ហេតុអ្វីមិនរាយការណ៍ក្រុមស្រង់រករកអស់3ថ្ងៃ3យប់សំបីតែម្រែមដៃមួយក៏រកមិនឃើញចុះឯងបំរុងស្រង់រកបែបនេះរហូតមែនទេបើមិនអញ្ចឹងរឿងបិសាចទឹកគឺមិនសមហេតុផលទេពួកយើងត្រូវតែផ្អែកលើវិទ្យាសាស្ត្រចុះនិស្សិតឯងសាកពន្យល់តាមវិទ្យាសាស្ត្រមើលខ្ញុំមកវិញគឺដើម្បីស៊ើបអង្កេតរឿងនេះគេថាឪពុកខ្ញុំក៏ត្រូវបិសាចទឹកសម្លាប់ដែរប៉ុន្តែខ្ញុំមិនជឿទេខ្ញុំត្រូវតែរកការពិតឲ្យឃើញស្អីគេហ្នឹងនេះគឺជាខ្មោចទឹកវាជាកូនចៅរបស់ព្រះគង្គៀដូចបិសាចទឹកដែរវាចង់យកជីវិតខ្ញុំរឿងឥតប្រយោជន៍គ្មានខ្មោចទឹកឯណាទេនេះច្បាស់ជាមានអ្នករៀបចំផែនការនរណានរណានៅពីក្រោយរឿងនេះចេញមកឲ្យឆាប់មកកុំមកធ្វើពុតជាខ្មោចបើខ្លាំងចេញមកឈិនចៅហ៊ឺប្រញាប់រត់បើនៅទីនេះទៀតយើងនឹងស្លាប់ទាំងពីរហេតុអីមានត្រីងាប់អណ្តែតច្រើនម្ល៉េះប្រញាប់ឡើងកុំឲ្យខ្មោចទឹកដេញទាន់ឯងចប់ហើយឯងចប់ហើយឯងធ្វើឲ្យព្រះគង្គៀខឹងហើយឯងចប់ហើយតើអាឈួតនេះមកពីណាទៅឲ្យឆ្ងាយគុំនិយាយផ្ដេសផ្ដាស់ឆាងជូឯងគឺឆាងជូមែនទេហេតុអីឯងខ្លាចជាបែបនេះឯងស្គាល់អាឈួតនេះដែរគេជាមិត្តភក្តិជិតស្និទ្ធរបស់ខ្ញុំបាត់មុខតែប៉ុន្មានឆ្នាំប្រែជាឈួតបាត់ទៅហើយអ្នកឯងចប់ហើយអ្នកឯងចប់ហើយធ្វើឲ្យព្រះទន្លេខឹងពួកឯងស្លាប់មិនខានកាលពីមុនពេលព្រះទន្លេខឹងគេនិយាយអាក្រក់ពីព្រះទន្លេបន្តិចបន្តួចក៏ត្រូវឆក់ប្រលឹងខ្លាចជាមនុស្សល្ងងព្រះទន្លេខឹងហើយដល់ថ្ងៃស្លាប់ពួកឯងហើយដល់ថ្ងៃស្លាប់ហើយអូយព្រះទន្លេឈួតអីទៅខ្ញុំត្រូវតែស៊ើបអង្កេតរឿងនេះឲ្យច្បាស់ខ្មោចទឹកបិសាចទឹកព្រះទន្លេនិងការស្លាប់អាណោចអាធំរបស់ឪពុកយើងទឹកនៅឈូងសមុទ្រនាគនេះវាល្អក់កជាងអ្វីដែលខ្ញុំគិតតើឯងគិតថាវិទ្យាសាស្ត្រអាចបកស្រាយបានទេពិតណាស់វិទ្យាសាស្ត្រជាអាវុធកម្ចាត់ជំងឺស៊ុបតើឯងមានភស្តុតាងអ្វីខ្លះថ្ងៃដំបូងដែលមកដល់ភូមិខ្ញុំឃើញថាទឹកនៅទីនេះមានបញ្ហាទើបខ្ញុំយកសំណាក់ទឹកទៅពិនិត្យមិនប្រមាណថ្ងៃទៀតនឹងដឹងលទ្ធផលទោះលទ្ធផលបញ្ជាក់ថាមានការបំពុល ចុះប្រភពវានៅណាឈូងសមុទ្រនេះតូចប៉ុណ្ណឹងតើវាអាចលាក់រឿងធំបែបនេះបានយ៉ាងម៉េចគឺឈាមភ្លើងទូកនេសាទមកហើយពើពុតជាខ្មោចព្រាយកុំទៅទីនោះមើលទៅខាងក្រៅលឿនដូចជាខ្មោចស្រីស្លៀកឈុតក្រហមខ្មោចស្រីមកយកជីវិតហើយខ្មោចហ៊ានណាស់ដែលមកបង្អាក់ការតាំងសេលចុងបញ្ចប់របស់អ្នកនឹងដូចជាគេគ្រាន់តែជាការសម្ដែងបោកប្រាស់នេះជាការព្រមានពីព្រះវិញ្ញាណទន្លេអាប់នេះគឺបង្កឡើងដោយមនុស្សច្បាស់ណាស់ថាមានគេចង់បន្លាចយើងចង់ខាត់យើងមិនឲ្យលោកដៃក្នុងរឿងនេះមើលចុះតើវាជាអ្វីទៅឯងមិនបានប្រាប់ថាខ្មោចចេះផ្លោះរបងទេតាមពិតគឺមានមនុស្សនៅពីក្រោយមែនគុំនៅស្ទាក់ស្ទើរអីទៀតតោះទៅចាប់ខ្មោចទាំងអស់គ្នាឈិនហេនជាងនេះគឺជាឈាមគេរត់ទៅខាងមុខហើយតោះទៅយើងដេញតាមបន្តទៀតស្នាមឈាមដាច់ត្រឹមនេះហើយតែឯងដឹងថាផ្ទះនេះជារបស់អ្នកណានេះគឺជាផ្ទះរបស់មីងចាំងតើឯងប្រហែលជាមិនសង្ស័យគាត់ទេមែនទេប្រហែលជាខ្ញុំគិតច្រើនពេកហើយស្ដាយដែលចាប់មេខ្លោងមិនបានយ៉ាងហោចណាស់ឯងធ្វើឲ្យខ្ញុំជឿថាមានមនុស្សនៅពីក្រោយរឿងនេះឯងស្ទាត់ជំនាញផ្លូវទឹកនិងទន្លេចំណែកខ្ញុំមានចំណេះដឹងជំនាញបើអញ្ចឹងយើងសហការគ្នាទៅឪពុកខ្ញុំមិនអាចស្លាប់ដោយឥតប្រយោជន៍ឡើយមានមនុស្សមកហើយ